ประวัติអ្នកស្រីហែមសុវណ្ណបាទសួស្តីលោកអ្នកស្ដាប់វិទ្យុបរាងអន្តរជាតិ RFE ជាទីគោរពពេលនេះនាទីប្រវត្តិសិល្បករខ្មែរបានវិលមកជួបអ្នកទាំងអស់គ្នាជាថ្មីហើយហើយសម្រាប់ថ្ងៃនេះខ្ញុំបាទសេងតារាអ្នកស្រាវជ្រាវប្រវត្តិកវីនិពន្ធតន្ត្រីករនិងអ្នកចម្រៀងជើងចាស់សូមនាំអារម្មណ៍លោកអ្នកមកតាមដានប្រវត្តិរបស់អ្នកចម្រៀងជើងចាស់យើងមួយរូបទៀតនោះគឺអ្នកស្រីហែមសុវណ្ណក្នុងចំណោមអ្នកចម្រៀងជើងចាស់មួយចំនួនដែលមានភ័ព្វវាសនារស់ឆ្លងផុតពីទ្វារមច្ចរាជក្នុងរបបវាលពិឃាតនោះក៏មានឈ្មោះអ្នកស្រីហែមសុវណ្ណម្នាក់ផងដែរគូបញ្ជាក់ថាអ្នកចម្រៀងដែលបានរស់ឆ្លងផុតពីរបបប៉ុលពតរួមមានដូចជាអ្នកម្នាងសៀងឌីអ្នកស្រីកែវមុនថាអ្នកស្រីឈុនម៉ាឡៃអ្នកស្រីឈុនវណ្ណាអ្នកស្រីសូសវឿនអ្នកស្រីជួបសរឿននិងអ្នកស្រីនៅណារិនជាដើមឡាក់ប៉ុន្តែរៀមច្បងទាំងនេះបានចែកឋានជាបន្តបន្ទាប់ទៅហើយដោយសារវ័យចាស់ជរានាយកអំពីអ្នកស្រីហែមសុវណ្ណវិញថ្មីត្បិតតែមានឈ្មោះជាអ្នកចម្រៀងជើងចាស់កាលពីទសវត្សរ៍ទី60នឹងគីមែនប៉ុន្តែអ្នកស្រីគឺជាអ្នកចម្រៀងដែលចូលប្រឡូកក្នុងសិល្បៈមានរយៈពេលខ្លីជាងគេបំផុតគឺច្រៀងបានត្រឹមតែជាង1ឆ្នាំប៉ុណ្ណោះអ្នកស្រីក៏បានលាឈប់ពីសិល្បៈខណៈដែលមានស្វាមីដូច្នេះទើបយើងឃើញថាបរិមាណបទចម្រៀងរបស់អ្នកស្រីហែមសុវណ្ណនៅសម័យនោះមានតិចតួចជាងគេក៏ប៉ុន្តែទោះយ៉ាងណាក្នុងអំឡុងពេលចូលប្រឡូកក្នុងសិល្បៈមួយរយៈខ្លីនោះឈ្មោះអ្នកស្រីក៏ទទួលនូវភាពល្បីល្បាញក្រាន់បាក់ដែរអ្នកស្រីហែមសុវណ្ណចាប់កំណើតនៅប្រហែលឆ្នាំ1947ត្រូវនឹងឆ្នាំឆ្លូវនៅភូមិកំពេញឃុំលៀចស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់គឺដោយលោកមាសសមនអ្នកចម្រៀងកំ pl ែងដ៏ល្បីនិងលោកមិត្តសខុនអ្នកនិពន្ធរឿងប្រលោមលោកដ៏ល្បីល្បាញកាលពីទសវត្សរ៍ទី60និងទី70នោះផងដែរបងប្អូនបង្កើតរបស់អ្នកស្រីមានរហូតដល់14អ្នកឯណោះហើយក្នុងនោះអ្នកស្រីគឺជាកូនទី10ឪពុកឈ្មោះវ៉ែនជាមន្ត្រីមន្ទីរកសិកម្មខេត្តពោធិ៍សាត់និងម្ដាយឈ្មោះទូចជាកសិករធ្វើបានអ្នកស្រីកើតក្នុងគ្រួសារនេះមែនប៉ុន្តែតាំងពីកុមារភាពអ្នកស្រីមិនបានរស់នៅក្រោមដំបូលផ្ទះនិងទទួលការថ្នាក់ថ្នមពីឪពុកម្ដាយបង្កើតទីព្រោះត្រូវឪពុកម្ដាយប្រគល់ឲ្យប្តីប្រពន្ធពីរនាក់ដែលជាប់សាច់ឈាមនឹងគ្នាផងនោះជាអ្នកទទួលចិញ្ចឹមនិងថែរក្សាចំនួនតាំងពីអ្នកស្រីនៅតូចក្រូចឆ្មាម្លេះដោយសារឪពុកម្ដាយបង្កើតរបស់អ្នកស្រីឃើញប្តីប្រពន្ធទាំងពីរគ្មានកូនមួយគ្រាប់នឹងគេនិងម្យ៉ាងដោយសារពួកគាត់យល់ថាមានកូនច្រើនពេករហូតដល់14នាក់ឯណោះដូច្នេះពិតជាពិបាកក្នុងការរ៉ាប់រងជីវភាពណាស់នាយកអំពីអាណាព្យាបាលរបស់អ្នកស្រីខាងក្រោយនេះប្តីឈ្មោះហែមដូចនិងប្រពន្ធឈ្មោះដិតហុងជាកសិករហើយដោយសារតែអ្នកស្រីរស់នៅក្រោមការបីបាច់ពីឪពុកម្ដាយចិញ្ចឹមនេះត្រកូលអ្នកស្រីក៏បានផ្លាស់មកដាក់ត្រកូលហែមតាមឪពុកក្រោយនេះតែម្ដងទៅក៏មិនខុសប្លែកពីអ្នកចម្រៀងនានាកន្លងមកដែរអ្នកស្រីហែមសុវណ្ណមាននិស្ស័យស្រឡាញ់សិល្បៈចម្រៀងតាំងពីនៅកុមារភាពម្ល៉េះការនៅរៀនក្នុងស្រុកកំណើតឯខេត្តពោធិ៍សាត់នោះអ្នកស្រីចូលចិត្តច្រៀងតាមបទចម្រៀងរបស់អ្នកចម្រៀងជើងចាស់នានាដែលគេបានចាក់ផ្សាយតាមវិទ្យុជាតិពីភ្នំពេញមកដូចជាចម្រៀងរបស់អ្នកស្រីកែវសេថាអ្នកស្រីឈួនម៉ាឡៃអ្នកស្រីកែវមុនថានិងអ្នកស្រីម៉ៅសារ៉េតជាដើមឡាក់ហើយកាលណាមានបុណ្យផ្កាតាមវត្តនិងក្នុងពិធីបុណ្យភូមិនានាអ្នកស្រីតែងតែសុំឪពុកម្ដាយទៅច្រៀងលេងតាមការប្រគំវង់ភ្លេងស្គរដីដើម្បីរៃអង្គាសប្រាក់ជូនព្រះសង្ឃយកទៅកសាងវត្តជាហោហែតាមរយៈការចូលរួមច្រៀងរៃអង្គាសប្រាក់នេះហើយដែលធ្វើឲ្យមានការកោតសរសើរពីអ្នកស្រុកមិនដាច់ហើយនិយាយឆ្លងពីមាត់មួយទៅមាត់មួយពីភូមិមួយទៅភូមិមួយក្រោយមកដំណឹងនេះក៏បានរសាត់ទៅដល់ប្រធានក្រុមដឹកនាំភ្លេងអកេះប្រចាំកងយោធាមួយនៅខេត្តពោធិ៍សាត់មិនយូរប៉ុន្មានគេក៏បានមកធាក់ទូអ្នកស្រីឲ្យចូលច្រៀងនៅក្នុងក្រុមអកេះនោះរហូតមកដោយផ្ដល់ជាប្រាក់ខែក្នុងមួយខែ1500រៀលពេលបានក្លាយជាអ្នកចម្រៀងនៅក្នុងវង់អកេះនេះអ្នកស្រីក៏បានសម្រេចចិត្តឈប់រៀនត្រឹមនោះខណៈដែលមិនទាន់រៀនចប់អនុវិទ្យាល័យស្រួល4នៅឡើយផងចំពោះការច្រៀងនៅក្នុងវង់ភ្លេងអកេះនេះគឺច្រៀងទៅតាមការជួលក្នុងពិធីបុណ្យទានផ្សេងៗព្រមទាំងពិធីជប់លៀងនិងមង្គលការជាដើមឡាក់ហើយម្ដាយអ្នកស្រីក៏បានមកតាមរស់នៅជាមួយអ្នកស្រីក្នុងវង់អកេះនោះផងដែរក្រោយមកនៅអំឡុងឆ្នាំ1967គណៈគេប្រារព្ធពិធីសមាជជាតិប្រចាំឆ្នាំលើកទី26ដែលធម្មតាក្នុងពិធីនេះតែងតែមានការរៀបចំពិធីប្រឡងចម្រៀងផងដែរហើយអ្នកដែលចង់ក្លាយជាអ្នកចម្រៀងក៏បាននាំគ្នាចុះឈ្មោះប្រកួតយ៉ាងភ្លុកទឹកភ្លុកដីរាប់ពាន់នាក់ចំណែកក្រុមអកេះខេត្តពោធិ៍សាត់ឯនេះដោយមើលឃើញពីទឹកដមសម្លេងរបស់អ្នកស្រីប្រធានវង់ភ្លេងក៏បានបញ្ជូនអ្នកស្រីឲ្យមកចុះឈ្មោះចូលរួមប្រកួតនឹងគេដែរតែគ្រានោះអ្នកស្រីមិនទាន់មានវ័យ20ឆ្នាំនៅឡើយផង
ปลี่ยนมาดาวพนมปิ้งมุ่งหนึ่งลางประกุดในสไลกับบานจะตูลในการบังหัดบังหายมันแถมอัมพีระเบียบเชียงปีเนาะจำเรียงดอกระบายระบายเรียมชบองมันเนี่ยนู้คือในสไลไม่สไลตามระยะการบังหัดเชียงมันแถมระยะเปลี่ยนใครนี้กับบานเฟยในสไลยกดังกันในครั้งหรือบัดไปสาวเชียงตามวงเพลงออกเกะกันลองหมดในเยี่ยมปีสมัยสภาพคณะกรรมการพระดอกปันตุในครั้งชนามนู้มีปรามเนี่ยคือลูกซินซีสมุดลูกลีตักลูกโตเต็งអ្នកស្រីម៉ៃសារ៉េតនិងអ្នកស្រីហ៊ួយមាសចំណែកពិធីករអធិប្បាយលើឆាកគឺកវីដ៏ល្បីល្បាញដែលពេញទៅដោយសំណួនវោហាម៉ាឡាពីជាលទ្ធផលក្រោយការប្រកួតដ៏ស្វិតស្វាញរយៈពេល3ថ្ងៃនិងក្នុងចំណោមបេក្ខជនបេក្ខនារីរាប់ពាន់អ្នកនោះអ្នកស្រីហាមសវណ្ណបានជាប់ចំណាត់ថ្នាក់លេខ2ចំណែកបេក្ខនារីលេខ1បានទៅលើអ្នកស្រីឃឹមសុភ័ណ្ឌមកពីខេត្តបាត់ដំបងនិងក្រោយមកបានក្លាយជាអ្នកចម្រៀងដ៏ល្បីល្បាញនិងជាម្ចាស់បទស្អាត1000ដងនោះរីឯបេក្ខបុរសលេខ1បានទៅលើលោកគីវហេងមកពីខេត្តតាកែវប៉ុន្តែយ៉ាងណាក៏ដោយលោកគីវហេងត្បិតតែមានសម្លេងពីរោះនិងប្រឡងជាប់លេខ1មែនប៉ុន្តែលោកមិនបានចូលប្រឡូកក្នុងសិល្បៈទីដូច្នេះហើយទើបឈ្មោះលោកមិនត្រូវបានគេស្គាល់ដោយអ្នកចម្រៀងនានាទីអានអ្នកស្រីហាមសវណ្ណក្រោយពីដែលជាប់ឈ្មោះជាអ្នកចម្រៀងលេខ2នោះក៏បានប្រឡូកក្នុងសិល្បៈជាផ្លូវការចាប់តាំងពីពេលនោះមកនៅពេលលើការប្រកាសរបស់លោកម៉ាឡៅពីអំពីចំណាត់ថ្នាក់ដកបចិត្តនេះអ្នកស្រីនិងម្ដាយមានការរំភើបយ៉ាងខ្លាំងពិសេសគឺក្រុមវងភ្លេងអកេះខាត់ពូសាត់របស់អ្នកស្រីមានការភ្ញាក់ផ្អើលគ្រប់គ្នាលុះក្រោយពេលពិធីប្រឡងបញ្ចប់និងទទួលនៅលទ្ធផលដ៏រីករាយនេះមិនយូរប៉ុន្មានក៏មានរឿងដ៏រំភើបមួយទៀតចំពោះអ្នកស្រីគឺលោកស៊ីនស៊ីសមុទ្រក៏បានមករកអ្នកស្រីដោយនិយាយថាគាត់ហាក់មាននិស្ស័យជាមួយអ្នកស្រីហើយគាត់ចង់ជួយអ្នកស្រីឲ្យបានល្បីឈ្មោះនឹងគេដោយការសន្យាមែនគ្រានោះអ្នកចម្រៀងឯកនេះក៏បាននិពន្ធចម្រៀងពីរបទឲ្យអ្នកស្រីច្រៀងដែលទី1គឺបទចំអកនាងល្វែងជាបទទូលដែលអ្នកស្រីច្រៀងម្នាក់ឯងនិងមួយបទទៀតមានចំណងជើងថាសុំស្នេហ៍ឬគេនិយមហៅថាភីសវងហើយគឺជាបទឆ្លើយឆ្លងរវាងអ្នកស្រីនិងលោកស៊ីនស៊ីសមុទ្រតែម្ដងចម្រៀងទាំងពីរបទនេះច្រៀងដើម្បីដាក់បញ្ចូលទៅក្នុងខ្សែភាពយន្តដ៏ល្បីល្បាញមួយគឺរឿងព្រះអភ័យមនីស៊ីសវណ្ណរបស់ផលិតកម្មព្រះខ័នពេជ្រភាពយន្តដែលមានលោកលីវ៉ាជាអ្នកដឹកនាំរឿងនិងជាចាងវាងផលិតកម្មផងដែរកាលនោះលោកស៊ីនស៊ីសមុទ្របាននាំអ្នកស្រីទៅច្រៀងបទនេះនៅស្ទីឌីយ៉ូវ៉ាន់ច័ន្ទហើយនេះគឺជាបទចម្រៀងថតថាដំបូងគេរបស់អ្នកស្រីក្រោយពីដែលប្រឡងជាប់ក្នុងពិធីសមាជិកហើយអ្នកស្រីក៏មានឈ្មោះជាអ្នកចម្រៀងផ្លូវការចាប់តាំងពីពេលនោះមកដែរឯការថតថាចម្រៀងនៅពេលនោះគឺជាបទពិសោធន៍ដំបូងគេរបស់អ្នកស្រីព្រោះពីមុនអ្នកស្រីគ្រាន់តែច្រៀងតាមវង់ភ្លេងអកេះស្រុកស្រែប៉ុណ្ណោះគ្រានោះអ្នកស្រីអង្គុយបត់ជើងច្រៀងនៅក្នុងបន្ទប់ដែលជាស្ទីឌីយោដ៏សាមញ្ញមួយប៉ុណ្ណោះឯឧបករណ៍ភ្លេងនៅពេលច្រៀងថតបទចំអកនាងល្វែងដែលជាបទភ្លេងប្រពៃណីនោះមានតែ3គុតគឺឃឹមស្គរនិងទ្រប៉ុណ្ណោះហើយឧបករណ៍ភ្លេងបុរាណទាំងនេះគេបានដោតខ្សែភ្ជាប់ទៅនឹងម៉ាស៊ីនថតសំឡេងដ៏សាមញ្ញមួយផងដែរប៉ុន្តែចំពោះបទសុំស្នេហ៍ឬភីសវងប្រគំលាយដោយឧបករណ៍ភ្លេងសម័យខ្លះៗដូចជាស្គរអូខេនិងហ្គីតាជាដើមហើយចម្រៀងទាំងពីរបទនេះថតក្នុងថាសតែមួយគឺជាកម្មសិទ្ធិនៃហាងថាសចម្រៀងហេងហេងសញ្ញាប្រាសាទច័ន្ទឆាយានៅមានសេសសល់រហូតដល់សប្តាហ៍ផងដែរហើយយើងក៏តែងតែឮវិទ្យុនានាចាក់ផ្សាយជាញឹកញាប់ផងដែរពាក្យពេចន៍នៅក្នុងទំនុកច្រៀងនេះលោកស៊ីនស៊ីសមុទ្រនិពន្ធបង្ហាញត្រង់ឈុតដល់អុកសេរីនពង្រត់ប្រពន្ធព្រះអភ័យមនីមករៀបការប៉ុន្តែក្រោយមកអុកសេរីនត្រូវបរាជ័យចំពោះអំពើអាក្រក់របស់ខ្លួនហើយទីបំផុតអុកសេរីនបានឈឺកក់ឈាមស្លាប់នៅថ្ងៃព្រះអភ័យមនីរៀបការជាមួយនាងស៊ីសវណ្ណហេតុនេះហើយទើបយើងក៏បានឃើញទំនុកច្រៀងមួយទៀតនៅក្នុងទំនុកបទស្ពានឈើអភ័ព្វឬបច្ចុប្បន្នគេនិយមហៅភូមិវត្តកំផែងរបស់កវីម្ចាស់ស្ទឹងសង្កែគង់មិនឈឿនលោកបានសរសេរថាបងឈឺកក់ឈាមដូចអុកសេរីនមានន័យថាអុកសេរីនត្រូវឈឺកក់ឈាមស្លាប់ដោយសារបរាជ័យនឹងរឿងស្នេហាចំពោះចម្រៀងនេះផងដែរអ្នកស្រីហាមសវណ្ណបានបញ្ជាក់ថាក្រោយមកមុនពេលចាក់បញ្ចាំងរឿងម្ដងគេតែងតែចាក់បទនេះជានិច្ចរួចទើបគេចាក់បញ្ចាំងរឿងភាពយន្តជាក្រោយព្រោះត្រង់ទំនុកដែលផ្ដើមច្រៀងថាភ្លេងលេងបើកវាំងនូនហាក់ដូចជាការដាស់អារម្មណ៍ទស្សនិកជនឲ្យផ្ដោតអារម្មណ៍នាំគ្នាសម្លឹងមកផ្ទាំងសម្ពុតកុនដូចនោះដែរហេតុនេះនៅអំឡុងឆ្នាំ1967នោះថ្មីបើអ្នកស្រីបានលេចមុខច្រៀងបានតែពីបទនេះក្តីតែឈ្មោះអ្នកស្រីត្រូវបានមហាជនស្គាល់យ៉ាងច្រើនប៉ុន្តែយ៉ាងណាក៏ដោយឈ្មោះអ្នកស្រីល្បីខ្លាំងមែនទែននៅពេលដែលអ្នកស្រីច្រៀងបទឆ្លើយឆ្លងមួយបទជាមួយលោកស៊ីនស៊ីសមុទ្រនោះគឺបទអូនអើយស្ដាប់កូនអូនអើយអូនស្ដាប់កូនស្ដាប់កូនបោះ
ตียโตหนึ่งบอดโอนเอสดับโกนิพองได้เนี่ยจำเรียงได้มิ่งกำนัดในขาดปูสัตว์นี้บ้านรุมเล็กไอ้ดังประวัติมันแทมแทขณะได้เนี่ยใส่ปล้องชอบเลยปีตู้แจ้งปฏิในชั้นหน้ามวยปอนปรามโบนอยหกสับปรามปีนุ๊กเนี่ยใส่กับบ้านสนามในขนมกรงพนมปิงระหดมองไอ้ปีนุ๊กเนี่ยใส่บ้านโจเฉียงในเรียงกระซานมวยดำเนินชุมทาดันซิงได้ตัดดำเนินตีตังในมุกเปลี่ยนยนต์หอบปูจันตงอาการนกลูกเอ็มทรงเสริมเนี่ยใส่ชวนมาไล่นึ่งเนี่ยใส่ห้วยมีจะดำก็เชื่อในตีนุ๊กพองได้เมียนไงมุ้ยในชั้นหน้ามวยปอนปรามโบนอยหกสับปรามปีดอได้นุ๊กลูกซินซีสมุดกับบ้านมอโรเนี่ยใส่ดอเรียงกระซานนุ๊กได้น้องมกจีมวยนึกโกนมาเยมวยพองหายกอดบ้านพรับเนี่ยใส่ถ่ากอดบ้านอีปุ่นจมเลี้ยงมือบอดติดสำรับเอาเนี่ยใส่เฉียงฉลองชลายจมวยกอดนุ๊กคือบอดโอนเอ้ยสับโกนนี่ได้ประกุมเชี่ยจังหวะสารวันรุ่ยลูกซินซีสมุดกับบ้านหายโกนมาเยได้กอดเฉียงกูหนึ่งอ้อมดอยสำเลยมงเดลินตัดติดพองนุ๊กเอาเนี่ยใส่ยกแต่สดับหนึ่งเรียนเฉียงเลยเตี้ยปีนุ๊กเนี่ยใส่เมียนการสบายดีดีอย่างคลังให้มันเอาค่าชุมเชียงบ้านเนี่ยจมเลี้ยงและใบกัมปูนิขอจัดตีเนี่ยใส่กับบ้านยกติดจัดสดับหนึ่งคำหัดเชียงตามเรียงรอยทั้งไงระหดตัวแต่จำรถหมดประมาณทั้งไงกลายมุกบรรทัดไปหัดเจ๊จำสตอดหายลูกซินซีสมุดกับบ้านน้อมเนี่ยใส่แต่ทอดบัดนี้เนยสติยูบรรจุจิตได้ไม่รู้ฮาสลอนจะเนตดังน้อมวงเพลงหรือสมรู้ดนตรีแต่ตัวอย่างนะการหัดเชียงตามมันเย่มันด้วยการเชียงทอดท่านหัวไหลบัดนี้เนี่ยใส่เชียงเข้ารอบสับดองในยี่ดอลอนุสาวรีนี้เนสไรแฮมสวรรค์บ้านมีนประสารมลึกตีถ่าปีทอดบัดนี้เนสไรจุบในการหลงบ้าเมนเทนคือเชียงเขาเชียงเขาปรุสมัยนู้บ่ายเชียงเขาตายมือหมัดคือตรอยเชียงซาลังเวงแตงออกขมิ้นกลมจุดเตอร์กัดต่อโดยสมัยนิตีคือเนสไรเชียงบัดนี้ตั้งปีปรึกระหดดอลละเงียดหายเนกเรียจงกร้อยลูกสิ้นซีสมุดบ้านดอกอายดอกบอกกวาดจังปรุบายเงือจูขนองแต่เนจำเรียงไอ้นี้เชี่ยมนุษย์อัดทมุดนึ่งจัดทุนเมนเทนมันระอูระตอมตีให้เนื้อตายหย่อนยำจวบดำไปเลือกตึกจัดจำพวกการขัดคำปรังปลายดอกบ้านเนศไรปลุกลูกโยธาเนศไรกู้จีนาจำเรียงทำไมตีบอมพอดไอ้ทอดดาวมองเชียงปรามหลังเงียดตื้อบอดโอนเอ๋ยสลับโกนี้บ้านทอดสำรัดจังเจี๊ยบเพลกาลอยซามีนันุสายวรีโดยชนะหายเนื้อปีดมดักตะดาวบัดนี้ตั้งแต่ฟื้นเอาเนศไรนึกสระนอตะดาวเนจำเรียงไอ้นี่จะปนปีกปลุกลูกคือจินเนจรุมเชียนหนึ่งตัวตรายเอาเนสไรเชียนตะดกพิลระบายระบายให้เมียนชมวบสมัยหนึ่งกีขนมสมัยหนุ่มหนึ่งระหดมาด้าวซับไงในพองได้บรรทบปีบอดสมสนายจำอ้อนิ่งละเวงหนึ่งบอดโอนเอสดับโกนี้เมียนบอดจำเรียงมวยจำนวนติดได้ลูกซินซีสมุดบ้านอีปุ่นเอาเนสไรเชียงปันตายกวยสลายเนสไรบ้านพลิกเอาแต่หอยคือในจามใต้ประมาณบอดนี้ปนนกจำมวยเคียนหนุ่มใกล้ปีเชียงบอดจำเรียงได้ลูกซินซีสมุดอีปุ่นเอาเชียงเนื้อมีนจำเรียงมู่จำนวนติดได้เนื้อมันเลียงซีสวัสดิ์เนลรอดบ้านอิปุ่นเอาเนื้อใส่เชียงเนื้อมันเลียงซีสวัสดิ์เนลรอดถ้าบัดจะจอบสัดเชียมริจวงแต่เนื้อมันเลียงมีนจำนวนหาริตีจมพูการอิปุ่นบัดจำเรียงอย่างคลังสนาประหอระบอเนื้อมันเลียงมีนชรานนะจำนายจำเรียงได้เนื้อมันเลียงซีสวัสดิ์เนลรอดบ้านอิปุ่นเอาเนื้อใส่แฮมสวัสดิ์เชียงรู้มีนโดยเจ็บบัดถ้าบงกายเนลรอดหนึ่งบัดสำไรดวงจัดอดตะกาจะดามหลักปนแต่บัดคละบ้านบัดบังเถื่อยដោយឡែកចំពោះបទសម្ភោះបរិយជូឡុងវិញតាមពិតក៏ជាបទដែលអ្នកនាងស៊ីសវត្តនៅរដ្ឋនិពន្ធឲ្យអ្នកស្រីជ្រៀងផងដែរប៉ុន្តែពេលនោះដោយសារអ្នកស្រីមានជំងឺជ្រៀងមិនកើតទើបអ្នកនាងស៊ីសវត្តនៅរដ្ឋប្រកុលទំនុកនោះតែឲ្យអ្នកស្រីហ៊ុយមាសជាអ្នកជ្រៀងវិញហើយតាមរយៈបទនេះក៏បានធ្វើឲ្យគេឈ្មោះអ្នកស្រីហ៊ុយមាសល្បីល្បាញយ៉ាងខ្លាំងនៅសម័យនោះនិយាយអំពីគូស្រករវិញក្រោយពេលប្រឡងចប់លេខ2នឹងខ្លះជាអ្នកចម្រៀងមានគេឈ្មោះល្បីនៅអំឡុងឆ្នាំ1967នោះអ្នកស្រីហែមសវណ្ណក្រៅពីធ្វើឲ្យមហាជនមានការចាប់អារម្មណ៍គ្រប់គ្រប់គ្នានោះគឺក៏មានការលួចគយគុណតាមដាននិងសង្កលនៅចរិតលក្ខណៈសម្បត្តិពីអ្នកកំឡោះម្នាក់ផងដែរដែលមានឈ្មោះថាយឹមស៊ីមកំឡោះយឹមស៊ីមនេះជាកីឡាករបាល់ទាត់មួយរូបនៅភ្នំពេញកាលពីសម័យនោះក្រោយមកបរិះនោះក៏បានប្រាប់ឪពុកម្ដាយឲ្យចូលស្ដីដណ្ដឹងអ្នកស្រីដល់ខេត្តពោធិ៍សាត់តែម្ដងហើយពួកគាត់ក៏បានរៀបការជាមួយគ្នាតាមប្រពៃណីនៅស្រុកកំណើតរបស់អ្នកស្រីឯខេត្តពោធិ៍សាត់នោះក្នុងអំឡុងចុងឆ្នាំ1967ក្រោយពីរៀបការអ្នកស្រីនិងស្វាមីក៏បានវិលមករស់នៅឯភ្នំពេញវិញតែគ្រានោះក៏ជាពេលដែលអ្នកស្រីលាឈប់ពីឆាកសិល្បៈតន្ត្រីផងដែរហើយចំពោះរឿងនេះតាមពិតមិនមែនជាការសម្រេចចិត្តរបស់អ្នកស្រីទីតែគឺជាការស្នើសុំពីស្វាមីដែលមិនចង់ឲ្យអ្នកស្រីប្រឡូកនៅក្នុងអាជីពនេះប្រហែលមកពីស្វាមីខ្លាចអ្នកស្រីមានរឿងអាស្រូវផ្សេងផ្សេងហើយអ្នកស្រីក៏មិនបានបដិសេធដែរគ
ឺព្រមឈប់ច្រៀងតាមចិត្តរបស់ស្វាមីនៅអំឡុងឆ្នាំ1968ប្រការនេះបានធ្វើឲ្យមានការសោកស្ដាយយ៉ាងខ្លាំងពីសំណាក់អ្នកស្រឡាញ់ចូលចិត្តសម្លេងអ្នកស្រីពិសេសគឺលោកស៊ីនស៊ីសមុទ្រដែលខំជ្រោមជ្រែងអ្នកស្រីតាំងពីដើមមករហូតអ្នកស្រីមានឈ្មោះល្បីនឹងគេតែមិនគួរឈប់ច្រៀងកណ្ដាលទីបែបនេះសោះព្រោះទើបនឹងច្រៀងបានជាង1ឆ្នាំប៉ុណ្ណោះប៉ុន្តែអ្នកចម្រៀងឯនេះក៏មិនដឹងជាធ្វើយ៉ាងណាព្រោះនេះគឺជារឿងគ្រួសាររបស់គេក្រោយពីឈប់ច្រៀងអ្នកស្រីហែមសវណ្ណក៏មិនបានធ្វើការអ្វីដែរគឺនៅតែរក្សាផ្ទះសំបែងនិងមើលថែកូនប៉ុណ្ណោះឯការរកចំណូលចិញ្ចឹមគ្រួសារគឺស្វាមីជាអ្នករាប់រងទាំងអស់អ្នកទាំងពីររស់នៅជាមួយគ្នាយ៉ាងសុខសាន្តរហូតដល់ថ្ងៃដែលប្រទេសកម្ពុជាធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃពួកប៉ុលពតនៅថ្ងៃទី17ខែមេសាឆ្នាំ1975ដែលពេលនោះអ្នកស្រីបង្កើតបានកូន3នាក់ប្រុស2និងស្រីម្នាក់នៅពេលដែលពួកទាហានខ្មែរក្រហមបានចូលក្តោបក្តាប់ទីក្រុងភ្នំពេញបានទាំងមូលហើយពួកវាក៏បានបណ្ដេញប្រជាជនចេញពីទីក្រុងទាំងអស់ពេលនោះអ្នកស្រីហែមសវណ្ណនិងគ្រួសារត្រូវបានគេចលៀសនិងបណ្ដេញរហូតធ្លាក់ដល់ខេត្តបាត់ដំបងឯណោះចំពោះការធ្វើទុកទោសនិងទរណកម្មផ្សេងៗនៅក្នុងរបបនោះយើងមិនបាច់រៀបរាប់ទីអ្នកណាក៏ដូចអ្នកណាដែរសុទ្ធតែស្គាល់រសជាតិឈឺចាប់ខ្លោចផ្សាលំបាកវេទនាទាំងអស់គ្នាមិនយូរប៉ុន្មានដោយរងការលំបាកមិនបាននឹងម្យ៉ាងគ្មានអាហារហូបចុកគ្រប់គ្រាន់ព្រមទាំងគ្មានថ្នាំសង្កូវព្យាបាលជំងឺផងនោះកូនស្រី2នាក់របស់អ្នកស្រីក៏បានស្លាប់យ៉ាងខ្លោចផ្សាបាត់ទៅហើយក្រោយមកទៀតស្វាមីជាទីស្រឡាញ់របស់អ្នកស្រីក៏មិនអាចឆ្លងរួចពីទ្វារមច្ចរាជមហាឃូឃើនេះបានផងដែរគឺពួកវាបានចាប់យកទៅប្រហារជីវិតយ៉ាងព្រៃផ្សៃក្រោយកូនទាំងពីរនិងស្វាមីស្លាប់ចោលអស់អ្នកស្រីហែមសវណ្ណរស់នៅយ៉ាងកំសត់តែ2នាក់កូនប្រុសក្នុងភាពខ្លោចផ្សាបំផុតគ្មានអ្វីជាទីពឹងទីពំនាក់សែងខ្មៅងងឹតបានអណ្ដែតមករុំខ្សែជីវិតម្ដាយមេម៉ាយនិងកូនកំព្រាពុកសឹងតែរលត់ជីវិតម្ដងម្ដងលុះមកដល់ឆ្នាំ1977ពួកអង្គការអាខ្មៅខោខ្មៅបានធ្វើពិធីផ្សំផ្គុំប្រជាជនរាប់រយគូនៅក្នុងការដ្ឋានដែលអ្នកស្រីធ្វើការនៅរស់នៅនោះហើយអ្នកស្រីក៏មានឈ្មោះក្នុងពិធីរៀបការជាខ្សែតាមការចាប់ដៃផ្សងសំណាងនោះផងដែរពេលនោះអ្នកស្រីបានចាប់គូជាមួយនឹងបរិសម្នាក់ឈ្មោះស៊ូងទិដ្ឋធានីឬបច្ចុប្បន្នគេនិយមហៅថាគ្រូបានោះហើយបរិសម្នាក់នេះក៏ជាអតីតអ្នកភ្លេងក្នុងចំនួនចាស់ផងដែរតែជាអ្នកភ្លេងតាមវងភ្លេងអូកេសមិនមែនជាតន្ត្រីករល្បីប្រគំថតថាដោយតន្ត្រីករផ្សេងផ្សេងទៀតទីហើយអ្នកទាំងពីរបានរួមរស់ជាមួយគ្នាក្នុងនាមជាប្តីប្រពន្ធរហូតមកជាភពសំណាងល្អអ្នកស្រីនិងកូនប្រុសព្រមទាំងស្វាមីក្រោយនេះបានរស់ឆ្លងផុតពីរបបបិសាចនោះយ៉ាងប្រផិតប្រផើយក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979អ្នកស្រីនឹងក្រុមគ្រួសារបានវិលមករស់នៅក្នុងភ្នំពេញវិញហើយអ្នកស្រីនឹងស្វាមីក៏បានបន្តអាជីពសិល្បៈឡើងវិញផងដែរនឹងនៅតែបន្តអាជីពនេះរហូតមកដល់សព្វថ្ងៃហើយយើងក៏តែងតែបានឃើញអ្នកស្រីនឹងស្វាមីដែលជាតន្ត្រីករមួយរូបផងនោះមានវត្តមានតាមកម្មវិធីប្រគំតន្ត្រីនានាជាហោហែ